លងទៅនេះ មានប្រពិធីបញ្ជ្រាបផ្សព្វផ្សាយអំពី gender និងការទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារ ការជួញដូរស្ត្រីនិងកុមារ ការការពារជនរងគ្រោះ ដោយឧទ្ទេសនាមពីលោកស្រីវរៈស្នេហ៍ឯកអៀងចន្ទធី មេវិជាការរងតំបន់ប្រតិបត្តិការសឹករងបាត់ដំបង និងមានការចូលរួមពីនាយកនាយករងមន្ទីរពេទ្យយុទ្ធភូមិភាគ និងបុគ្គលិកសិក្ខាកាម សរុបចំនួន178នាក់។ នៅក្នុងពិធីបញ្ជ្រាប Gender លោកស្រីវរៈស្នេហ៍ឯកអៀងចន្ទធី បានសម្ដែងការកោតសរសើររាល់សកម្មភាពរបស់នាយទាហានពលទាហាន ដែលបានបំពេញតួនាទីភារកិច្ចផ្នែកជំនាញព្យាបាលថែទាំយុទ្ធជំងឺរបួសចំពោះកងទ័ពកន្លងមក ព្រមជាមួយនឹងការលើកឡើងអំពីការបញ្ជ្រាបផ្សព្វផ្សាយ gender ការផ្ដល់ភាពយល់ដឹងបង្កើនសមត្ថភាពគុណភាពដល់នាយទាហានពលទាហានឲ្យយល់ច្បាស់អំពីបុរសនិងស្ត្រីនាពេលបច្ចុប្បន្ន និងការលើកកម្ពស់សមត្ថភាពផ្នែកក្នុងជួរកងយុទ្ធពលខេមរៈភូមិន្ទ ស្វែងយល់អំពីតម្លៃអត្តសញ្ញាណរបស់ខ្លួនក្នុងភាពមិនរើសអើង។ លោកស្រីក៏បានបញ្ជាក់ថា រាល់សកម្មភាពរបស់ស្ត្រីដែលជាយន្តការជាតិសម្រាប់លើកស្ទួយជីវភាពស្ត្រី ដើម្បីក្លាយទៅជាអ្នកដឹកនាំ និងលុបបំបាត់រាល់អំពើហិង្សានានា។